នៅតែគ្រប់គ្រងជំបន្តទៀតបាទឬក៏ជារបស់ចិនចាងទេបាទបាទសូមស្នូនយ៉ាងដៃមួយមកបងប្អូនបាទ ត្រៀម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 ប្រងព្រាបប្រកួតគូទី5គឺជាគូប្រកួតការពារនិងដណ្ដើមខ្សែក្រវ៉ាត់ Boostrong King of Power កុនខ្មែរទឹកទី1 បាទការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ឈានចូលមកដល់សូមសម្លេងអ្នកដៃទាំងអស់គ្នាម្នាក់មួយបាទបាទអរគុណច្រើន5ទឹកបាទគាត់ថាលឿនជាង5ទឹកក៏កាន់ដល់ល្អព្រោះថាចៅក្រមក៏គាត់អត់ចង់វែកញែកអុំផ្លាយកាយប្លង់អីវែងឆ្ងាយដែរសោមវិឆ័យកីឡាករមួយមួយស៊ីលូធំមួយសាច់មួយបាទចិនចាងថាអីនេះបាទស្រាលអីទេនេះបាទចិនចាងថាចាប់ដាក់អ្នកគាត់ឆ្វេងឥឡូវ បាទបើនិយាយរឿងគាត់ចេះគាត់ដូចគ្នាណែបាទសោវិថីថាអូនខ្សែក្បាត់នេះបងស្រឡាញ់ណាស់បាទតាំងអើចាំបាច់ទៅហើយបាទអត់អីបាទជិនចាំងថាអត់អីបាទខ្លាកខ្លះអី3នាទីអីតែជិនចាំងថាអត់ទេចាំវាយយូរហើយបាទចង់បានខ្សែក្បាត់ទូស្រងទៅផ្ទះអសោវិថីឲ្យបងអូនយកទៅផ្ទះបានវាអត់បាទបាទនិយាយអំពីប្រវត្តិប្រកួតមិនខុសគ្នាប្រហែលទេគ្រាន់តែថាបើសោវិឆ័យឯនោះគាត់ឆ្លងកាត់គ្រោះព្រៀងព្រៀងច្រើនជាងតិចហើយពុកតែស្ដាប់ខាងលើពីចិត្តចាដឹងចាងយោនមួយបាទយោនមួយដើរចូលចិត្តចាងទាត់គ្នាមួយជើងឆ្វេងវិញដើរចូលចិត្តចាងទាត់ឆ្វេងហើយចាស់ចាប់ដើមឡើងកណ្ដៃបាទឡើងកណ្ដៃទាត់មួយពីរវិឆ័យទាត់ឆ្វេងខាងក្រោមតាំងដៃឆ្វេងចូលវិញទាញវាយចាំដាក់មួយវាយចាំដាក់មួយទាត់ទៅស្ដាប់ចូលវិញស្ដាប់ឆ្វេងមកវិញអាយ៉ាអូនេះបានគេហៅគូទៅតែគេបាត់មួយស្មងបាទឲ្យទៅវិញចឹងមួយស្មងបាត់ភ្លេចទេហើយជួយឲ្យមកទៀតអដើរចូលជុំចាងអេលងខាងក្រោមទាត់ឆ្វេងជុំចាងញ៉ាត់ញ៉ាត់មួយទាត់វិញពីសោវិឆ័យអូមកជឿមកជឿមានទលំបាទហាត់រកខែហាត់រកខែទំឡើង20នេះឥឡូវបាទដើរចូលមួយមួយពីជុំចាងជុំចាងអ្នកណាចេញមុនអ្នកណាចេញមុនបាទទាត់មកចូលចូលខំស្អិតតស្ដាប់មកវិញពីអត់ឆ្វេងស្ដាំឆ្វេងស្ដាំមកវិញមួយជុំចាងវាយចោលដាក់មួយចេះអីតែថៃជុំចាងវាយចោលដាក់មួយវិញទាត់ចូលឆ្វេងចូលទៀតអមអត់ដាក់មកដៃស្ដាំឆ្វេងអាស្ដាំត្រូវតែអាឆ្វេងត្រូវតែត្រូវស្ដាំเลยមកយកអឥឡូវជុំចាងទាត់ឆ្វេងអូយទឹកមួយរឹងថើនរឹងថើនជុំចាងដើរចូលធាក់មកជើងឆ្វេងវាយបែបសบายសบายទៅតែឈឺអទាត់ខាងក្រៅមួយដើរចូលដាក់ដៃខាងក្រៅទាត់ខាងមួយវិញពីរអើឆៃអូយលេងអាវុធធន់ធ្ងន់លេងអាវុធធន់ធ្ងន់ឥឡូវពេលវេលាក៏កាន់តែខោចដើរចូលធាក់មកជើងឆ្វេងពីឆៃពីឆៃទាត់ឆ្វេងទាត់ឆ្វេងអជឹងចាងសងមកវិញសងមកវិញដើរចូលដើរចូលពីឆៃពីឆៃរត់ចាក់ឆ្វេងទាត់មកជើងនេះអត់ត្រូវបាទអញ្ចឹងអាជើងមុននោះជឹងចាងដើរខុសហើយអាជើងនេះអសាវិច័យដល់ខុសចាំគឺស្មើគ្នាដើរចូលពីជឹងចាងមកវិញអត់ខំមួយមួយតាមដំណាក់កាលតាមដៃឆ្វេងចាក់គូស្ដាំមួយកាច់អូហើយនឹងការពៀនខ្សែក្រវ៉ាត់ទាត់មកជើងស្ដាំពីសោវិច័យមកជើងបាយទឹកចាយជឹងចាងថាអត់អត់ធ្ងន់ត្រឹមនឹងនៅជឹងចាងថាអត់ធ្ងន់ត្រឹមនឹងនៅវិឆ័យថាបងកំតេះទៅឲ្យទេទឹកទឹកនេះឥឡូវជឹងចាងមកដើរចូលតេះជើងមកវិញដាក់មកដៃឆ្វេងធាក់តោពីវិឆ័យទាត់ខាងក្រោមពីជឹងចាងជឹងចាងអត់មានទឹកទឹកមួយទឹកពីរសោវិឆ័យដូចគ្នាបាទជៀសបានជៀសបាទគឺកន្លែងហាមឃាត់នោះគឺអត់មានអីចំណេញទេបាទមិនថាចេតនាឬអចេតនាគឺខាតយើងអ្នកគាត់កុំឲ្យចង់ឲ្យសោះបាទកន្លែងហ្នឹងឥឡូវនេះបន្តដំណើរនៅក្នុងការប្រកួតបាទទឹកទី2បាទសោវិឆ័យដើរចូលមួយមួយជិតចាងលោកអាស្ដាំលោកអាស្ដាំហើយសោវិឆ័យកំពុងវែងបន្លាយកាយបន្លំត្រេស្រង់រកឯបន្ទុក28លានចូលស្ដាំរបស់ជិនចាងមួយផ្លាច់បាត់ហើយអដើរចូលពីវិឆ័យវិឆ័យដើរចូលជិនចាងអ្នកសៀមរាបគាត់ទៅជើងស្ដាំពីវិឆ័យបាត់ដៃឆៃបែកចូលចាប់ត្រង់ហ្នឹងហើយហ្នឹងហើយដឹងថាស្ដាំល្អជាងណាចាប់កំពុងស្ដាំមួយញ៉ាច់ជាងទៅសងមកវិញពីវិឆ័យចូលចាប់ក្រាញក្រាញចាប់ស្ដាំកាច់អូកន្លែងនេះអញ្ញាកដាគាត់អ្នកទូទាត់បាទអត់ដឹងទេបាទអញ្ញាកដាបើមានចាំបានតែខុសមិនក៏ចូលកគឺគ្រោះថ្នាក់អើយ បាទឥឡូវបាទឆៃគាត់គេថាស្រកទៅតាមកាកាច់បាទអឥឡូវទៅទៀតហើយចាត់បញ្ញាមែនទេបាទសាវិឆៃអចិនចាពុតតាក់ឲ្យឆ្វេងកាត់អូយចិនចាខុនមកអដល់ចូលពីឆៃទៅវិញអអអឆៃឆៃតចូលស្ដាំអជឿមកជឿជឿដល់ឲ្យឆ្វេងស្ដាំពីចិនចាចិនចាអចិនចាដល់ឲ្យឆ្វេងទុកអមកវិញពីឆៃដល់ឲ្យឆ្វេងស្ដាំឲ្យជួយបាទអ្នកផ្ដាំទឹកដីអូបាទអ្នកព្រៃវិញលូកឲ្យឆ្វេងទុកសូមមកវិញកាច់អេបាទដល់ចូលអាញាកដាខុនអូយចាំតែរំខានទឹកពីរទឹកពីរអលូកឆ្វេងដល់ឆ្វេងកាច់ឲ្យជួយចិនចាចាំដីអូតាមឲ្យឆ្វេងតបាទឆៃគឺគាត់ចាំស្មើគាត់ចាំស្មើគាត់នេះលូកចាំដល់ឆ្វេងពីចិនចាចិនចាដាក់សពីអីចិនចាដាក់ពីឆ្វេងស្ដាំលូសំឆៃសំឆៃអត់តរកើទេបាទឆ្វេងបាត់ថាចិនចាគេគាត់ច្រើនអដើរចូលចិនចាហើយបាត់ទៅសិនហើយបាត់ទៅសិនបាទតើសំឆៃគាត់ប្រើចិត្តសាស្ត្រដូចតែការគាត់អីមួយវិញភាគដូចណាចាក់ជង្គង់ស្ដាំចាក់សងមកវិញអចាក់ក្រោមចាក់ជង្គង់ចាក់សងចាក់ទៅចាក់មកចាក់មកវិញពីចិនចាចាក់ពីចិនចាទៅយកចិនចាលើជង្គង់ផងអអអូយមានរឿងត្រូវនិយាយគ្នាមានរឿងត្រូវនិយាយគ្នាគូនេះបាទអដូចគ្នានេះគេហៅខ្មៅប៉ាសូល្អប៉ាស្អាតអយ៉ាតាមមួយមួយចិនចាចិនចារបស់ចាំឆ្វេងគាត់សងឆ្វេងមកវិញពីវិឆ័យអចិនចាចិនចាចប់ទឹកពីរអូយបាទទឹកទី3ចាប់ផ្ដើមអរគុណដល់ពូស្រងពូស្រងជួយជនខ្មែរអ្នកស្ដាប់ខ្លួនឯងបានឡានបានផ្ទះបានខ្សែក្រវ៉ាត់អើយតឹមតែនិយាយវិញបាទអញ្ញាកដាលឿនបាទអញ្ញាកដាលឿនបាទនេះអញ្ញាកដាគាត់ប្រាប់ឲ្យដឹងឲ្យហើយបាទជួយមានតែចិនចាហ្នឹងក៏មិនបានថែមដែរបាទយើងបែងចែកបាទអត់បានថែមមិនได้ប្រាប់ឲ្យហើយការក្រៅរំលឹកអញ្ញាកដាលឿនទុកស្ដាំមួយជើងឲ្យជុះសមុទ្រជុះសមុទ្រសងហើយជុះសមុទ្រគាត់ជើងឆ្វេងពីជើងចាងតែតែហើយតែហើយតាឆ្វេងអូចាច់ក្បាច់គ្រូមើលខាំប៉ុន្តែអត់ទេហាត់មួយគ្រូសុំជើងទៅអត់គាត់ស្ដាំពីជើងចាងវិឆ័យវិឆ័យការដែលគាត់ไปលើមុខទឹកបីហ្នឹងឲ្យគាត់ប៉ុន្តែឥឡូវនេះជើងចាងហើយចាំមើលសិនសងស្ដាំមកវិញអត់ត្រូវជើងចាងដើរចូលដើរចូលជើងចាងរំយ៉ាងម៉េចដាក់ឆ្វេងគាត់ដាក់ស្ដាំចាក់ក្នុងមួយម្នាក់ដាក់ក្នុងមួយម្នាក់ចាប់ជាប់ចាក់ហើយដើរចូលពីជើងចាងគាត់ខាងក្រោមពីជើងចាងគាត់ក្រោមពីជើងចាងជុះស្បត់មួយឆ្វេងស្ដាំគាត់ឆ្វេងឆ្វេងស្ដាំពីជើងចាងវិញជើងចាងជើងចាងអាមេអាមេតាមឲ្យអត់ចុះវិញពីជើងចាងបាទតែសំវិឆ័យអត់អីបាទគាត់ឆ្វេងមួយទៀតសំវិឆ័យកំពុងសម្លឹងសម្លក់បាទគាត់ចូលស្ដាំពីសំវិឆ័យអដើរចូលជើងចាងវិញចូលចាត់ចាត់ពីជើងចាងចាប់ជាប់ចាក់ជង្គង់ពីជើងចាងអូយមួយជង្គង់វិញវិញអត់ទៅសងឆ្វេងមកវិញពីវិឆ័យអត់ចាក់មួយទៀតពីជើងចាងកាច់មកចាក់មួយទៀតពីជើងចាងតែរៀងស្រាលណែក្បាច់ក្បោស្ងៀតនេះទាំងអស់បាទអើយនិយាយគូនេះម្យ៉ាងម្នាក់ឥឡូវនេះមិនថយរំចាក់ស្ដាំមួយពេញអូពីលើមកប៉ុន្តែវិឆ័យខាងគ្រឿងគ្រឿងក្រឹបដើរចូលខាងក្រោមមួយពីវិឆ័យជើងចាងជើងចាងលុកដៃឆ្វេងអអអត់ចេញទៅរួចបាទមិនដាក់គ្រប់ហើយតែភ្លេចបាញ់ខ្វែងស្ដាំគាត់សងស្ដាំមកវិញដើរចូលពីជើងចាងប៉ុន្តែសងវិឆ័យគាត់មិនថយវិឆ័យដើរចូលតាមដៃស្ដាំអូតាមសងមកវិញបាទពីវិឆ័យបោះជង្គង់មួយចាក់ជង្គង់មកវិញចាក់ជង្គង់ពីជើងចាងចាប់ជាប់ចាក់ជង្គង់ពីជើងចាងហើយកហើយកខាងណាមុនចាក់ទៅចាក់មកចាក់ពីជើងចាងហើយកាកដាមកបែអូយតម្រង់វាយតម្រង់វាយទៅទៀតគ្នាក្បាច់ពោបត់មកជើងមកពីវិឆ័យដើរចូលជើងចាងធាក់មួយជើងចាងជើងចាងបាទប្រើក្បាច់ប្រើក្បាច់អរឡាស្លឹងនេះវិញតែអត់ទេបាទរៀនគ្រូផ្សេងគ្នាចាក់មកវិញពីវិឆ័យចាក់ពីជើងចាងហើយកទល់ទល់ចាក់ពីជើងចាងអទល់ចាក់សងមកវិញវិឆ័យចាក់សងពីជើងចាងចាក់ទៅចាក់មកមិនឲ្យលើមិនឲ្យខ្វះហើយក៏ចាក់ពីវិឆ័យចាក់ពីជើងចាងហើយក៏ហើយក៏ពីជើងចាងបានបានតិចទៀតមុំចោលអូយចូលไปខ្ញុំអត់អធិប្បាយទេខ្ញុំជឿក្បាលជឿក្បាលត្រង់ថាវាយបាយបាយនេះខ្ញុំអត់ធ្វើគាត់ស្ដាំប៉ុន្តែទេអូក្នុងដៃអ៊ីសូក្នុងដៃអ៊ីសូពីជើងចាងចប់ទឹកទី3បាទទឹកទី4ចាប់ដើមការប្រកួតដល់ខ្សែក្បាត់គឺស្រងទម្ងន់ 63.5 គីឡូក្រាមបង្គោលក្រហមជាម្ចាស់ខ្សែក្បាត់សងឆ្លៃបង្គោលគឺជើងចាងដើមដោយរន្ទះជើងជុះសមុទ្រខាងស្ដាំដើរចូលជើងចាងអស់ជង្គង់ស្ដាំមួយ អយ៉ាងម៉េចអ្នកឆ្វេងពីចិនចាចិនចាអត់តទេវិឆ័យគឺគាត់ចាំត្រង់មួយមួយធុនធុនគឺជាក្បាច់របស់គាត់តក្រោមវិញវិឆ័យចិនចាដល់ចូលឆ្វេងស្ដាំមួយដៃចិនចាឲ្យសើឆ្វេងមកវិញពីវិឆ័យមិនឲ្យលើតែខាងក្រោមតែមួយទៀតបាទអកណាទៀតទាត់សងមកវិញពីវិឆ័យទាត់សងមកវិញពីចិនចាអកណាចិនមុនកណាចិនមុនខ្សែក្បាត់ចិនរកឃើញម្ចាស់ហើយបាទឥឡូវចិនចាទាត់ឆ្វេងមកពីវិឆ័យដាក់ឆ្វេងពីចិនចាចូលវិញដាក់ឆ្វេងមួយនេះអត់ជាប់ទេបាទទាត់សងមកវិញអអចិនចាទាត់សងមកវិញពីវិឆ័យអត់ត្រូវបាទទាត់ស្ដាំឆ្វេងបាទដាក់ចូលដាក់ចូលចិនចាដាក់ដៃឆ្វេងអូយចូលវិញចិនចាដាក់ដៃមួយស្អាតដៃពីរដៃក្រោយអត់ត្រូវតាមទៀតហើយពីចិនចាចិនចាលេងខាងលើខាងក្រោមអូយបាទបុកបណ្ដៃបណ្ដៃមកចិនចាបណ្ដៃវិឆ័យដល់មកមិនច្បាស់ហាទាត់សងកាត់ជាប់កាច់ព្រួយពីចិនចាแล้วបន្តដើរចូលពីចិនចាចិនចាដើរចូលដើរចូលពីចិនចាចិនចាយ៉ាងម៉េចដាក់សម្ពាធបាទសាវិឆ័យថាបាត់ស្វាត់ទៅឆ្លងហើយចូលដៃចូលដៃចាប់ជាប់ត្រង់នេះត្រង់នេះរឹងពីសាវិឆ័យកាច់បបាល់ដួលអូយតែមិនត្រូវសាវិឆ័យបាទអចិនចាចិនចាឆ្វេងស្ដាំចាប់មកវិញមកវិញខាងណាមុនខាងណាក្រោយខាងណាចេញមុនចាប់ឆ្វេងមកវិញសងស្ដាំចាក់ឆ្វេងអូនតិចអវិឆ័យវិឆ័យអូចិនចាខាងណាមុនអូចាក់សោជាប់ខាតចាយអាញាក្តារប្របីមានរឿងត្រូវជ័យគ្នាហើយមានរឿងត្រូវជ័យគ្នាហើយមួយនាទីចុងក្រោយអាណាចេញមុនអអាមេដាក់គ្រាប់ហើយអនេះចាក់ដួលអត់ដួលអើយអូនមកជិះឆ្វេងពីឆៃចិនចាងដើរចូលដើរចូលចិនចាងចាក់គាត់ឆ្វេងគាត់អូឆ្វេងពីចិនចាងចាក់ជង្គង់សងពីឆៃបាទចាក់ជង្គង់ទៅមកសឹងជង្គង់ចុះឡើងចុះឡើងអញ្ញាកដាប្របីអូយតានតឹងសភាពការតានតឹងឥឡូវនេះទាត់ឆ្វេងមកចូលនេះងងមិនដែរចោលខំដើរចូលពីវិឆ័យវិឆ័យដើរចូលដើរចូលវិឆ័យថយបន្តិចសិនទាត់នេះដើរឆ្វេងអត់ត្រូវអចិនចាទាត់នេះគឺផុតបន្តិចអដើរចូលបោះកង់មួយចាក់ជង្គង់ហើយក៏ហើយក៏ខាងណាមុខចិនចាចាក់ជង្គង់ចាក់ជង្គង់ពីចិនចាសៃសៃទៅមកទៅមកត្រង់នេះចាក់ពីឆៃចាក់ពីចិនចាចាក់ពីឆៃចាក់ពីចិនចាមួយទៅមួយមកចប់ទឹកទី4ហើយ5ទឹកវិញប៉ុន្តែអាចថាមិនវិញបើសិនជាមានអ្នកស្លក់ទឹកនេះប៉ុន្តែមើលទៅដូចជាមិនងាយឥឡូវនេះការប្រកួតចាប់ផ្ដើមដើរចូលពីសាវិឆ័យដែលជាម្ចាស់ខ្សែក្បាត់ធាក់ទល់ទាត់ស្ដាំវិឆ័យដើរចូលពីចិនចាចិនចាទាត់ឆ្វេងវិឆ័យទាត់សងមកវិញពីចិនចាទាត់សងមកវិញពីចិនចាអទាត់សងមកវិញអត់ត្រូវដើរចូលពីចិនចាតែជើងខាងក្រោមពីចិនចាដើរម្ដាយតាក់សងមកវិញអូយម្នាក់ប្រើរន្ទះជើងម្នាក់ប្រើសម្បត្តិដៃដើរចូលបោះជង្គង់វិឆ័យទាត់សងពីចិនចាត្រូវចិនចាដើរចូលលូកម្នាក់ម្ដាយចូលវិញដាក់ចូលទៅអូយវិឆ័យមកមកគាត់តាំងដែរបាទដើរចូលវិឆ័យនេះតិចផុតទាត់ម្នាក់ជើងអាញាកណ្ដាលមកបីបាទខ្ញុំក៏បានឃើញអាញាកណ្ដាលដែលធ្លាប់បំពេញតួនាទីល្អឥតខ្ចោះបានក្នុងគូខ្សែក្បាត់នេះទាត់ឆ្វេងវិចិនចាតតតែខាងក្រោមរូបខានសំវិឆ័យសំវិឆ័យដើរចូលដើរចូលសំវិឆ័យសំវិឆ័យដើរចូលចិនចាលោកអាចឆ្វេងក្រោមមកទៀតពីច្រកមកគាត់អសំវិឆ័យនៅតែសំឡឹងគាត់កាត់ពីសំវិឆ័យចិនចាចិនចាលោកឆ្វេងដើរចូលវិចិនចាបាទបោះជង្គង់ម្នាក់មួយអេចំត្រាចំត្រាអញ្ញាកណ្ដាលណាបុកបន្តឥឡូវនេះបាទលូកម្នាក់ដៃលូកម្នាក់ដៃហើយបោះជង្គង់ពីវិឆ័យទាត់កូនស្ដាប់ពីចិនចាដើរចូលដើរចូលអាមេអាមេអាមេតាមដៃបោះជង្គង់ពីចិនចាចូលចាប់ចូលចាប់ក្រាញក្រាញហើយក៏ហើយក៏យ៉ាងណាចាក់ជង្គង់ទៅមកចាក់ទៅចាក់មកចាក់ទៅចាក់មកចាក់ទៅចាក់មកដែរតែបាទអ្នកមួយទៅមួយមកអូយគូនេះអស់អស់បាទគូស្រង់នឹងគ្នាអន់ទៅលិចយកមកដាក់នេះគេហៅថាជាគូព្រេងនឹងគ្នាតែម្ដងមិនដែលប៉ះគ្នាប៉ះគ្នាម្ដងក៏ក្រៅយ៉ាងនេះបាទឥឡូវនេះតាមដៃឆ្វេងស្ដាំពីចិនចាងអូចាប់ពីចិនចាងចូលចាប់ចូលចាប់ចាក់ជង្គង់ពីចិនចាងតោះតោះតោះចាក់ទៅចាក់មកចាក់ទៅចាក់មកអេសៃជង្គង់ក៏ដូចគ្នាទៀតចាក់ទៅចាក់មកអូយអើយអើមួយនាទីចុងក្រោយវាយកុំឲ្យស្ដាយក្រោយណាបាទអកុំឲ្យពេលលើកដៃទៅថាហេតុអីខ្ញុំចាញ់បាទពេលនាទី ទីមានអត់ប្រឹងហើយចូលចាប់កាច់បវលវិចិនចាងចាក់ជង្គង់វិចិនចាងអចាក់សងទៅវិញពីវិឆ័យហើយក៏ចិនចាងសងទៅមួយទៅមួយមកអូយ amazing, amazing fight ដើរចូលពីចិនចាងចិនចាងលូកអាឆ្វេងហើយក៏ហើយក៏លូកអាឆ្វេងចូលចូលទៀតស្ដាប់មួយទៀតចាក់ជង្គង់វិចិនចាងចាក់សងមកវិញពីវិឆ័យ ចាក់ទៅចាក់នេះវិឆ័យចាក់នេះចិនចាងចាក់នេះវិឆ័យចាក់វិចិនចាងកាច់ដួលដួលបាទលើកនេះវិឆ័យសុំនៅលើម្ដងព្រោះថាប្អូននៅលើបងក៏ប្រហែលដងហើយបាទ10ទីចុងក្រោយ10ទីចុងក្រោយដើរចូលគាត់ពីវិឆ័យដើរចូលវិចិនចាងចូលចាប់ ចាប់ទឹក ចាក់វិចិនចាងចប់ទឹកទី5 ឆ្លងកាត់ការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់យ៉ាងជក់ចិត្តពេញ5ទឹកចៅក្រមទាំង5រូបរបស់សហព័ន្ធប្រដាល់គុណខ្មែរបានសម្រេចផ្ដល់បន្ទូចែកឈ្នះដោយសម្លេងឯកច្ឆន្ទដូច្នេះជ័យជំនះនឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់បានទៅលើកីឡាករបងកុល អបអរសាទរម្ចាស់ខ្សែក្រវ៉ាត់បានទៅលើកីឡាករបង្គោលខៀវ ប្រាក់បាទដល់កីឡាករបាទបាទទឹកប្រាក់8លានរៀលបាទដល់សោមវិឆ័យបាទក្រវ៉ាត់ថ្មីរបស់គូស្របាទមានខ្សែក្រវ៉ាត់ចាំទៀតបាទគឺខ្សែក្រវ៉ាត់ Gainsbourg អូហូបាទឥឡូវស្មាបានពាក់ខ្សែក្រវ៉ាត់ពីរតែម្ដងបាទក៏សូមគ្រប់អញ្ជើញបាទលោកសោមឆាយាបាទដែលជាអគ្គនាយករងស្ថានីយទូទូ PNN បាទក៏ដូចជាលោកវិសុគ្រីបាទលោកធានសហព័ន្ធកីឡាប្រដាល់ទូខ្មែរបាទធ្វើការពាក់ខ្សែក្រវ៉ាត់បាទដល់កីឡាករម្ចាស់ជើងឯកនៅពេលនេះបាទ បាទចឹងសូមអបអរសាទរម្ចាស់ខ្សែក្រវ៉ាត់ថ្មីភូស្រង